ទស្សនជនជាទីមេត្រីបើតាមប្រភពពីមន្ត្រីយោធាកូរ៉េខាងត្បូងបានបញ្ជាក់ឲ្យដឹងថាកូរ៉េខាងជើងនាថ្ងៃប្រហោះសប្តាហ៍នេះបានបាញ់សាកល្បងអាវុធមិនទាន់បញ្ជាក់ប្រភេទមួយគ្រាប់ចំពេលដែលភាពតានតឹងនៅលើឧបទ្វីបកូរ៉េកំពុងតែឈានទៅរកភាពតានតឹងជាថ្មីកូរ៉េខាងជើងនៅថ្ងៃប្រហោះសប្តាហ៍នេះបានបាញ់សាកល្បងអាវុធមិនទាន់បញ្ជាក់ប្រភេទមួយគ្រាប់ចំពេលភាពតានតឹងនៅឧបទ្វីបកូរ៉េកំពុងឈានទៅរកភាពតានតឹងជាថ្មីនេះបើតាមប្រភពពីមន្ត្រីយោធាកូរ៉េខាងត្បូងដែលត្រូវបានដកស្រង់និងចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅរសៀលថ្ងៃប្រហោះទី28ខែវិច្ឆិកាឆ្នាំ2019ប៉ុន្តែភ្លាមៗមិនទាន់មានអ្វីបញ្ជាក់បន្ថែមពីយោធាកូរ៉េខាងត្បូងនោះឡើយខណៈឆ្មាំសមុទ្រជប៉ុនអះអាងថាអាវុធដែលកូរ៉េខាងជើងធ្វើតែទំនងជាក្រុមមីស៊ីលប៉ុន្តែគេត្រូវរងចាំក្រុមអ្នកជំនាញត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយសិន